យហនុរាជជាដួងចែងអឺជំរាបសួរអឺនេះខ្ញុំតាំងពីជាតំណាងឲ្យសិស្សនៃសាកលវិទ្យាល័យព្រះសិស្សអនុរាជមកទស្សនកិច្ចសិក្សាក្នុងកម្មវិធីអភិវឌ្ឍសមត្ថភាពសហគមន៍ដែលក្នុងនោះដែរនេះខ្ញុំតាំងពីណាគឺបានមកចូលរួមប្រកេនជាសុភៅជា3ដល់សំណាក់និស្សិតសិក្សានៅវត្តស្វាយសង្គមគណៈយើងមានចំណាប់អារម្មណ៍មកយ៉ាងពេលបាទអឺនៅក្នុងថ្ងៃដែរសម្រាប់នាងខ្ញុំផ្ទាល់គឺមានលក្ខណៈថាសប្បាយរីករាយនិងចិត្តចង់រៀននិងខំរៀនដើម្បីជួយឲ្យសង្គមជាតិរបស់យើងមានភាពរីកចម្រើនជាពិសេសនោះគឺធ្វើឲ្យគាត់ហ្នឹងទទួលក្នុងការយកសុភៅហ្នឹងទៅរៀនបន្ថែមនិងសុភៅហ្នឹងក៏មានសារៈសំខាន់មួយដែរព្រោះសុភៅមិនមានតែសុភៅទៅសេះតែគឺមានជាសុភៅអានផងដែរហើយសពតអានោះគឺយើងអាចយកដាក់ក្នុងបណ្ណាល័យដើម្បីគាត់សិក្សាស្រាវជ្រាវបន្ថែមទៀតភារៈទៅដល់គណៈអធិបតីជាមួយសិនជួយដល់គណៈបុជិតគួយវិញគួយវិញ